ដំណឹងបន្ទាន់មហាអំណាចលែងវាយគ្នាទៅលើសមរភូមិទៀតហើយពេលនេះរោងចក្រទឹកស្អាតនិងកន្លែងផ្ទុកប្រេងកំពុងក្លាយជាចំណីគ្រាប់កាំភ្លើងតើអ្នកគិតទេថាការផ្ដាច់ប្រភពទឹកគឺជាសញ្ញានៃការបំផ្លាញជាតិសាសន៍ដែរឬទេពិភពលោកកំពុងតាមដានយ៉ាងចិត្តទុកដាក់ចំពោះស្ថានភាពនៅតំបន់មជ្ឈមបូព៌ាដែលនៅពេលនេះកំពុងឆាបឆេះយ៉ាងសន្ធោសន្ធៅនិងរីករាលដាលឥតឈប់ឈរអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយដែលតំបន់នេះមានជម្លោះប៉ុន្តែអ្វីដែលកំពុងកើតឡើងនៅពេលនេះ គឺខុសប្លែកពីមុនកាលពីថ្ងៃអាទិត្យកន្លងទៅសកម្មភាពយោធាបានឈានដល់កម្រិតអាសន្នថ្មីមួយនៅពេលដែលហេដ្ឋារចនាសម្ព័ន្ធស៊ីវិលសំខាន់សំខាន់រួមមានរោងចក្រចម្រោះទឹកស្អាតនិងកន្លែងផ្ទុកប្រេងបានក្លាយជាគោលដៅនៃការវាយប្រហារចំចំកងទ័ពអ៊ីស្រាអែលបានបើកការវាយប្រហារយ៉ាងធ្ងន់ធ្ងរទៅលើគោលដៅជាច្រើនកន្លែងចាប់តាំងពីភាគខាងត្បូងនៃប្រទេសលីបង់រហូតដល់រដ្ឋធានីបេរូតប៉ុន្តែ អ្វីអ្វីដែលធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលខ្លាំងធំបំផុតនោះគឺការវាយប្រហារទៅលើកន្លែងផ្ទុកប្រេងមួយកន្លែងនៅក្នុងទីក្រុងតេហេរ៉ង់ដែលជារដ្ឋធានីរបស់ប្រទេសអ៊ីរ៉ង់ផ្ទាល់តែម្ដងតាមរយៈវីដេអូរបស់ទីភ្នាក់ងារសារព័ត៌មាន Associated Press យើងឃើញថាមានអណ្ដាតភ្លើងនិងផ្សែងខ្មៅហុយទរលោមទៅលើមេឃកាលពីយប់ថ្ងៃសៅរ៍ដែលនេះជាសញ្ញានៃការវាយប្រហារចំចំសេដ្ឋកិច្ចដ៏សំខាន់អ្វីដែលគួរឲ្យព្រួយបារម្ភជាងនេះទៅទៀតនោះគឺសម្ដីរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេចាមីន ណេតាន់យ៉ាហ៊ូលោកបានប្រកាសជាសាធារណៈថាអ៊ីស្រាអែលបានរៀបចំការភ្ញាក់ផ្អើលច្រើនទៀតសម្រាប់ដំណាក់កាលបន្ទាប់នៃសង្គ្រាមនេះពាក្យថាការភ្ញាក់ផ្អើលនេះអាចមានន័យជាការប្រើប្រាស់បច្ចេកវិទ្យាសឹកកម្រិតខ្ពស់ឬការវាយប្រហារទៅលើទីតាំងដែលអ៊ីរ៉ង់មិននឹកស្មានដល់ដែលអាចនឹងមានឲ្យស្ថានភាពកាន់តែវឹកវរលើសដើមចំណុចដែលរន្ធត់បំផុតនៅក្នុងព្រឹត្តិការណ៍ចុងក្រោយនេះគឺការវាយប្រហារលើរោងចក្រចម្រោះទឹកស្អាតនៅក្នុងតំបន់ឈូងសមុទ្រដែលពោរពេញទៅដោយវាលខ្សាច់ត្ររាំងស្ងួតទឹកស្អាតគឺជាមាសសដែលមិនអាចខ្វះបានសម្រាប់ជីវិតមនុស្សនិងសត្វប្រទេសអ៊ីរ៉ង់បានវាយប្រហារលើរោងចក្រចម្រោះទឹកស្អាតមួយកន្លែងនៅក្នុងប្រទេសបារ៉ែនដើម្បីជាការសងសឹកប៉ុន្តែមុននឹងឈានដល់ការវិបកនេះរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកអាបាសអាកាឈីបានលើកឡើងនៅចំណុចដ៏ចម្រូងចម្រាសមួយថាដោយលោកបានចោទប្រកាន់សហរដ្ឋអាមេរិកគឺជាអ្នកដែលបានបើកការវាយប្រហារតាមអាកាសធ្វើឲ្យខូចខាតដល់រោងចក្រចម្រោះទឹកស្អាតរបស់អ៊ីរ៉ង់នៅលើកោះទូស៊ីមជាមុនលោកអាកាឈីបានព្រមានយ៉ាងធ្ងន់ធ្ងរថាសហរដ្ឋអាមេរិកគឺជាអ្នកបង្កើតគំរូអាក្រក់មួយនេះមិនមែនអ៊ីរ៉ង់នោះទេនេះមានន័យថានៅពេលដែលភាគីម្ខាងចាប់ផ្ដើមវាយប្រហារលើហេដ្ឋារចនាសម្ព័ន្ធដែលបម្រើដល់ជីវិតមនុស្សស៊ីវិលភាគីម្ខាងទៀតក៏នឹងធ្វើដូចគ្នានោះដែរតែនេះជាសញ្ញានៃសង្គ្រាមគ្មានច្បាប់ទម្លាប់សូមបញ្ជាក់ថាសង្គ្រាមដ៏សាហាវនេះបានផ្ទុះតាំងពីថ្ងៃទី28ខែកុម្ភៈមកម្ល៉េះបន្ទាប់ពីមានការវាយប្រហាររួមគ្នារវាងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលទៅលើប្រទេសអ៊ីរ៉ង់គិតមកត្រឹមពេលនេះតួលេខអ្នកដែលបាត់បង់ជីវិតបានកើនឡើងដល់កម្រិតមួយគួរឲ្យតក់ស្លុតអ៊ីរ៉ង់មនុស្សយ៉ាងហោចណាស់ចំនួន1230នាក់បានស្លាប់លីបង់ជាង300នាក់បានបាត់បង់ជីវិតអ៊ីស្រាអែលប្រហែលជា12នាក់បានស្លាប់ភាពខុសគ្នានៃចំនួនអ្នកស្លាប់នេះបង្ហាញពីកម្រិតនៃការវាយប្រហារតាមអាកាសយ៉ាងចាស់ដៃពីសំណាក់អ៊ីស្រាអែលនិងសម្ព័ន្ធមិត្តការវាយប្រហារលើទីតាំងឧស្សាហកម្មស៊ីវិលដូចជាកន្លែងទុកប្រេងនៅតេហេរ៉ង់ត្រូវបានគេមើលឃើញថាជាលើកដំបូងបំផុតនៅក្នុងប្រវត្តិសាស្ត្រចំនួននេះដែលវាអាចនឹងរុញច្រានសេដ្ឋកិច្ចតំបន់ឲ្យធ្លាក់ក្នុងជួរជ្រៅនិងធ្វើឲ្យតម្លៃថាមពលពិភពលោកមានការប្រែប្រួលយ៉ាងខ្លាំងជាទីបញ្ចប់ស្ថានភាពនៅមជ្ឈមបូព៌ាកំពុងស្ថិតនៅក្នុងសភាពអង្ករក្នុងឆ្នាំងកំពុងពុះកញ្ជ្រោលការដែលភាគីចំនួនចាប់ផ្ដើមវាយប្រហារលើប្រភពទឹកនិងថាមពលនោះគឺជាការបញ្ជាក់ថាសង្គ្រាមនេះលែងមានជាការដណ្ដើមទឹកដីឬមនោគមវិជ្ជាទៀតនោះហើយប៉ុន្តែវាគឺជាការបំផ្លាញគ្នាទៅវិញទៅមករហូតទៅដល់ឫសគល់តើសហគមន៍អន្តរជាតិជាពិសេសអង្គការសហប្រជាជាតិនឹងមានចំណាត់ការបែបណាដើម្បីបញ្ឈប់មហន្តរាយនេះហើយតើការភ្ញាក់ផ្អើលដែលលោកនេតាន់យ៉ាហ៊ូបានលើកឡើងនោះនឹងនាំមកនូវសន្តិភាពឬនាំមកនូវការវិនិច្ឆ័យហិនហោចជាងមុនតើបងប្អូនទាំងអស់គ្នាមានយោបល់យ៉ាងណាដែរចំពោះជម្លោះដែលកំពុងរីករាលដាលនេះសូមបញ្ចេញមតិយោបល់នៅខាងក្រោមវីដេអូដើម្បីចូលរួមពិភាក្សាទាំងអស់គ្នាសូមអរគុណសម្រាប់ការទស្សនារបស់លោកអ្នកជួបគ្នានៅក្នុងវីដេអូក្រោយៗសូមប្រិយមិត្តជួយចុច share វីដេអូនេះជាបន្ទាន់ដើម្បីឲ្យពិភពលោកបានដឹងការបាត់ផងនិងកុំភ្លេចជួយចុច subscribe, like និង share ដើម្បីកុំឲ្យខកខាននៅព័ត៌មានថ្មីៗជាបន្តបន្ទាប់។